Nikku Esu Roach. Esu Roach ជាប្រភេទ smartphone ដ៏ទំនើបនិងស៊ីវិល័យហើយក៏មានការពេញនិយមច្រើនផងដែរជាពិសេសអ្នកដែលចូលចិត្តលេង game ពិតជាបានស្គាល់ច្បាស់ វាត្រូវបានគេទទួលស្គាល់ថាជាប្រភេទ smartphone សម្រាប់ gamer ដោយសារតែសមត្ថភាពនិងកម្លាំងម៉ាស៊ីនរបស់វា ដែលមាន RAM រហូតទៅដល់ 8GB និង memory 512GB Asus ROG បានប្រកាសលក់ជាផ្លូវការកំឡុងឆ្នាំ 2018 ខែតុលារឿងរបស់វាគឺស្ដើងល្មម ងាយស្រួលកាន់ ហើយទម្ងន់ត្រឹមតែ 200 ក្រាម ទំហំអេក្រង់គឺ 6 អ៊ីង និងមានកាមេរ៉ា 2 គ្រាប់ 1 គ្រាប់ទំហំ 12 មេហ្គាពិក្សែល និង 1 គ្រាប់ទៀតទំហំ 8 មេហ្គាពិក្សែល សម្រាប់មុខងារ Ultra Wide ក្រៅពីពណ៌ខ្មៅរលើបរលោងទាក់ទាញ Asus ROG មានចំណុចពិសេសសំខាន់ៗជាច្រើនទៀត វាមិនត្រឹមតែមានរាងស្អាតទេ Asus ROG មានកម្លាំងថ្មរហូតទៅដល់ 4000 mAh ដែលបំពាក់ដោយបច្ចេកវិទ្យា Fast Charge គឺសាកបានលឿនរហូតទៅដល់ 4 ដង មិនត្រឹមតែប៉ុណ្ណោះក៏មានមុខងារ Fingerprint គឺ Scan ប្រយ័ត្នដៃ អាចថានេះជាបច្ចេកវិទ្យាមួយដ៏ពេញនិយមសម្រាប់អ្នកប្រើប្រាស់ផងដែរ Asus ROG នេះគឺលេងហ្គេមបាន smooth ល្អ ថ្មក៏កាន់បានយូរ វាមិនធ្វើឲ្យអារម្មណ៍លោកអ្នកមួម៉ៅឬក៏អារម្មណ៍មិនសប្បាយចិត្តឡើយ វាដំណើរការដោយប្រព័ន្ធ Android 8.1 ហើយអាចដំឡើងរហូតដល់ចំនួនទី 9 ផងដែរ អ្វីដែលកាន់តែពិសេសនោះគឺប្រព័ន្ធដំណើរការមួយនេះមកជាមួយនៅ Snapdragon Qualcomm SDM845 និយាយយ៉ាងខ្លីគឺថា ប្រើនឹងលេងហ្គេមមកសប្បាយដៃតែម្ដង វាមិនធ្វើឲ្យអារម្មណ៍លោកអ្នក stress បន្តិចណាឡើយ ធានាជូនរយៈពេល 1 ខែហើយសម្រាប់ការប្រើប្រាស់ 1 សប្តាហ៍ បើសិនជាលោកអ្នកមិនពេញចិត្តនឹងអាចបដូរម៉ាស៊ីនថ្មីជូនបាន ក៏ប៉ុន្តែបញ្ជាក់ថាមិនមែនបដូរជាសាច់ប្រាក់ទេ គឺបដូរជាម៉ាស៊ីនផ្សេងតែម្ដង តម្លៃពិសេសត្រឹមតែ 340 ដល់ $360 តែប៉ុណ្ណោះ នឹងមានថែមជូនគ្រឿង 1 សេត ទីតាំងទី 1 ស្ថិតនៅផ្សារទំនើប City Mall ជាន់ផ្ទាល់ដី ទីតាំងថ្មីទី 2 ស្ថិតនៅផ្លូវកម្ពុជាក្រោមទល់មុខ Pizza Company ជាប់នឹង Stop Hanumpang Tu Lezur និងទីតាំងទី 3 ថ្មី ស្ថិតនៅចម្ងាយពី Stop ធនាគារ ABA ផ្លូវកម្ពុជាក្រោម 100 ម៉ែត្រ សម្រាប់លេខវេលុយ 076 កា រេ 9 888